អូខេបាទសួស្ដីអ្នកនរគ្នាសូមស្វាគមន៍ការមកកាន់เพจរបស់ខ្ញុំបាទយល់វិធីហើយថ្ងៃនេះគឺខ្ញុំនៅបង្ហាញបងប្អូនអំពីថាតើខ្មុំវារកផ្ការដោយវិធីណាបាទថាតើវាមានចំណុចដូចជាមួយមនុស្សដែរទេអូខេបាទជួបគ្នាបន្តអំពី intro ពណ៌នៃផ្កានៅក្នុងធម្មជាតិអាចត្រូវបានពិពណ៌នាថាមានលក្ខណៈចម្រុះក៏ប៉ុន្តែជាទូទៅគឺមានពណ៌ក្រហមពណ៌លឿងនិងពណ៌ស។តាមពិតទៅពណ៌ផ្កាគឺជាលទ្ធផលនៃជម្រើសរបស់ធម្មជាតិប៉ុន្តែវាប្រែប្រួលទៅតាមសត្វឥទ្ធដែលវាតាក់ទ iel ពពួកសត្វឥទ្ធហ្នឹងសម្រាប់ការជួយផ្ទេរលំអងរបស់ផ្កាទាំងនោះ។ឥឡូវយើងមកមើលជាមួយគ្នាសាកគំមថាតើវាជួយចិត្តពណ៌ឲ្យໄວដែរ?តើគំមជួយចិត្តពណ៌ឲ្យໄວ? អោសំណប់ចិត្តរបស់សាក់ខ្មុំមានពណ៌លឿងពណ៌សនិងពណ៌ក្រហមជាពិសេសគឺពណ៌លឿងជាពណ៌ដែលគួរឲ្យចាប់អារម្មណ៍បំផុតរបស់សាក់ខ្មុំនេះហើយគឺជាមូលហេតុដែលរុក្ខជាតិគឺវាពឹងផ្អែកលើជាសាក់ខ្មុំដែលជាអ្នកងារដែលលម្អងសំខាន់នៅក្នុងធម្មជាតិរបស់ផ្កាដូច្នេះវាជួយចាត់ការពណ៌លឿងដូចជាផ្កាជគ្រប់រត់ជាដើមទន្ទឹមនេះខ្មុំក៏វាត្រូវនឹងពណ៌សខ្លះដែរ តាប់តើជំរឹះនៃពណ៌ដោយឃុំគឺជាលទ្ធផលនៃការវិវត្តពីព្រោះជាទូទៅផ្ការលឿងនិងសគឺជាសញ្ញានៃប្រព័ន្ធទឹកឃុំដធំមួយថាតើឃុំរອບកាដោយរបៀបណាទីមួយវាតេតតទៅនឹងក្លិនករអូបរបស់ផ្ការឃុំគឺមានអង្តែនមួយគូនៅលើក្បាលរបស់វាហើយអង្តែននោះមានសេរីរៀងនៃខៀនវិញ្ញាណដែលងាយនឹងប្រតិកម្ម រុក្ខជាតិជាច្រើនបានបញ្ចេញក្លិននៅពេលណាដែលវារីកដូច្នេះសត្វឃ្មុំអាចស្រូបយកក្លិនការផ្សេងៗហើយឲ្យឯងស្វែងរកទីតាំងនៃទឹកដមណាមួយដោយអង្តែងរបស់បានទីពីរគឺពណ៌នៅពេលដែលវាស្វែងរករុក្ខជាតិដែលមានទឹកដមនោះហើយឃ្មុំមិនហើត្រង់ទៅទេទុយទៅវិញគឺវាហើរលំនាំដោយជាសត្វពស់វាដើម្បីស្វែងរកចំណីនៅពេលដែលវាហើរទោះជាយ៉ាងណាក៏ដោយសត្វឃ្មុំគឺមានចំណោជិតខុសៗគ្នា លើពណ៌ហើយនៅពេលដែលពួកវារកឃើញផ្កាសដឿងក្រហមវាចំណាយពេលនៅបឺតផ្កានោះពី1ទៅ1អ្វីដែលខ្ញុំមកជម្រាបជូនអ្នកនរគ្នាបានជ្រាបហើយមែនទេអញ្ចឹងខ្មុំប្រាអង្តែនរបស់វានៅលើលើក្បាលនេះសម្រាប់ស្រូបយកក្លិនដែលវាផ្ទុយអំពីមនុស្សមនុស្សមានចិមោះខ្មុំមានអង្តែនជួបគ្នានៅវីដេអូក្រោយទៀតតេតតទៅនឹងទ្រនិចរបស់សត្វខ្មុំថាតើនៅពេលដែលវាតិចទៅលើខ្លួនមនុស្ស វាធ្វើឲ្យមនុស្សឈឺចាប់ហើយហើយវាមានអត្ថប្រយោជន៍សម្រាប់សុខភាពរបស់មនុស្សដែរឬទេជួបគ្នាលឿនក្រោយទៀតកុំភ្លេច follow ហើយនឹង click see first ទៅលើ page បើមិនចង់អ្នកនមិនចង់ខកខាននៅក្នុងការតាមដាននៅវីដេអូលឿនក្រោយ